កីឡាករទាំងពីរក្នុង Road to the Semi-Final គោលលើកដំបូងនៅថ្ងៃទី12ខែមិនិនាចាញ់កីឡាករថៃវ៉ានីមីតវិរិយហ្វាមដោយពិន្ទុថ្ងៃទី26ខែមិនិនាឆ្នាំ2016ដដែលឈ្នះកីឡាករថៃផល្លងនំលោកមខាមវ៉ានដោយពិន្ទុលើកទី3នៅថ្ងៃទី30ខែមេសាក្រោយចូលឆ្នាំចាញ់កីឡាករបញ្ញានេះឯងកីឡាករឡាវនេះហើយគឺធុតសុភុនសសូម៉ាលីដោយពិន្ទុហើយចុងក្រោយគឺថ្ងៃទី14ខែ5ឆ្នាំ2016គឺនៅក្នុងខែនេះកាលពី2សប្តាហ៍មុនគឺប្រកួតឈ្នះកីឡាករឡាវនំធីបសរងរាវេឲ្យសន្លប់ត្រឹមតែ2ទឹកប៉ុណ្ណោះសម្រាប់បុគ្គលខៀវថ្ងៃទី5ខែ3ឆ្នាំ2016ឈ្នះកីឡាករកម្ពុជារឿងសព័នដោយពិន្ទុต่อមកថ្ងៃទី19ខែ3ឆ្នាំ2016ឈ្នះកីឡាករកម្ពុជាឡុងសុភីដោយពិន្ទុថ្ងៃទី30ខែ4ឈ្នះកីឡាករកម្ពុជាទៀតគឺម្នាក់នេះហើយគឺពេជ្រសាហាដោយពិន្ទុនិងចុងក្រោយឈ្នះកីឡាករកម្ពុជាសរិទ្ធស័យក្នុងទី4បាទខ្ញុំបាទសូមជូនប្រវត្តិសង្ខេបរបស់កីឡាករទាំងពីរក្នុងដំណើរឈានមកវគ្គកណ្ដាលប្រាជ្ញា Road to the Semi-Final of Red Bull Boxing Championship នៅថ្ងៃទី12ខែ3ឆ្នាំ2016កីឡាករពេជ្រសីហាប្រកួតលើកដំបូងចាញ់កីឡាករហ្វានីមីតវិរិយហ្វាមដោយពិន្ទុ2សប្តាហ៍កន្លងមកថ្ងៃទី26ខែ3ឈ្នះកីឡាករថៃផល្លងនំលោកមខាមវ៉ានដោយពិន្ទុតមកទៀតថ្ងៃទី30ខែ4ចូលឆ្នាំហើយដៃគូគេនេះហើយបាទគឺជួបជាមួយធុតសុភុនម្នាក់ឯងហើយប្រចាញ់ធុតសុភុនដោយពិន្ទុចុងក្រោយកាលពី2សប្តាហ៍មុនថ្ងៃទី14ខែ5ឈ្នះកីឡាករឡាវនំធីបសរងរាវេត្រឹមតែទឹកទី2ហើយក៏បានឈានមកលេងវគ្គកណ្ដាលប្រាជ្ញប្រវត្តិជាបេក្ខជនទី4សម្រាប់ធុនសុភុនសសូម៉ាលីតែបេក្ខជនថ្ងៃនេះនឹងអាចយកជ័យជំនះ2សឹកធុនសុភុនបានព្រោះថាធុនសុភុននេះគឺជាកីឡាករមួយដែលថាគេមិនវាយទៅមិនទៅវាយវិញតែបើគេវាយទៅមិនឲ្យសងវិញពីដៃជាទោះទៅមួយជើងសងវិញពីជើងនេះជាការសង្កេតឃើញរបស់ខ្ញុំមានតែរឿងសម្ព័ន្ធមួយនិយាយតាមត្រង់នៅតាមមួយទៅមកហើយធុនសុភុនខ្លាចរឿងសម្ព័ន្ធជាងគេក្នុងចំណោមកីឡាករបែបតែ3រូបតែអ្វីក៏មិនទៀងដែរបាទការប្រកួតមិនទៀងទេអាចឲ្យខ្ញុំដៃបាត់ហើយបើថាមិនទៀងទេគឺមិនដៃរបស់គឺតែមុនឯងយ៉ាងរួចទៅវិញបើស្នាជាពេជ្រសីហាឡើងទៅវាក់ឡើងទៅវាក់ដៃប្រត់បានហើយនិយាយគ្នាខ្មែរបរទេសទាំងអស់កាតែបើសីហាចាញ់អាចនិយាយថាខ្មែរ3ឡាវ1ចាញ់ហ៎ការជំនាន់ជោគជ័យ3គេយកខ្សែក្បាត់គេតែម្នាក់ឥឡូវទៀតហើយគេតែម្នាក់ខ្មែរ3នេះធ្វើស៊ីគេមួយហ្នឹងបានអត់មកចាប់អារម្មណ៍កម្មគុណលើសង្វៀនវិញបញ្ហាកំពុងតែចូលទៅដែរអរគុណចំពោះលោកសានមកឃើញរងទៀតបើឧបត្ថម្ភដល់កីឡាករពេជ្រសាហា$20តែយើងចាំឧបត្ថម្ភតាមក្រោយដែរដើម្បីឲ្យពេជ្រសាហាមានកម្លាំងចិត្តបាយខ្មៅពោះសុភុនមួយតែអត់ដល់សុភុនថយផុតបាទចលោគ្នា5ទឹកណាបើជាគេបន្ទុកបន្ថយគ្នាមកទឹកហ្នឹងចាំមើលវាយមួយតែអត់ចូលទេកាយបាត់មួយទៅសុភុនអត់ចូលទេគាត់តែជើងក្រោមមួយពេជ្រសាហាម្នាក់មួយជើងតែអត់អីឲ្យមានត្រូវគេមកបន្ទុកអីទេសុភុនហ្នឹងណាគាត់ក្រោមមួយពេជ្រសាហាចូលទៅគាត់មួយជើងសងវិញមួយទៅមួយមកអាយត្រូវមកដៃនឹងធ្ងន់របស់សុភុនចាំមកជើងថែមទៀតពេជ្រសាហាជួយមកវាយពីដៃវិញមួយវាយមួយមិនថាវាយម្ដងមួយអត់សុភុនជាអ្នកដប់ពេជ្រសាហាដូចជាអ្នកដើរចូលអាចចូលបញ្ចោះសុភុនដល់នៅសល់40វិនាទីចុងក្រោយក្នុងទឹកទី1ពេជ្រសាហាដល់ក្បាលព្រោះពេជ្រសាហានេះគ្រូ3បាទគឺគុណភាពទឹកថ្លៃហើយនឹងពេជ្រសុផាន់ដែលជាបងប្រុសរបស់គេនៅអត់ទាន់រកបន្ទុកបានទេអាទឹកទី1នេះនៅឡើយទេបន្ទុកប្រហែលជាចាប់ផ្ដើមរកទឹកទី2ទៅយ៉ាងគាត់មកជើងគាត់ទេពេជ្រសាហាចូលទៅបានហើយអត់ទៅបានទៀតគុណសុភុនចូលទៅយកវិញឡើយអត់យកទេបាទអត់គាត់យកទេពេជ្រសាហាដរិញឆ្វេងមួយចូលមកកាយមួយទៀតគុណសុភុនប្រយ័ត្នច្រឡំស្លាប់របស់ពេជ្រសាហាណាតែច្រឡំស្លាប់ហូរឲ្យបាយអាកាសាតែម្ដងគាត់មកជើងគាត់កាយមួយលើតែអូ
5 វិនាទីចុងក្រោយbây giờ bay bao cuộc thì bay lư chlo lư tụi mình chlo lư bên này chlo tới chlo mà bây giờ mình còn đang thế tất nhiên mới cách đây mình còn bán tụi mình bay đài sẽ làm mối chạm chơi tiền tụi mình phải chia trăm rồi bây giờ ở khăn mình đất và cái mới vào trăm buôn trăm ram cái khăn mình đất môi bị bay chìm sự cài môi vào tới họ cho các bạn chụp hơn ayah cuba mobil tu sebab nak kiang ni tak. Macam toy, macam toy. Dia jauh tu. Song kali cuma dia turun ke bawah. Kau tu pun kiang mana? Tak kau macam tu. Macam tu mana? Kai betul dia. Kau tu pun kerja baik. Rom sampai pejauh kelang pun dia kerja na. Tai ho kau bakal sai. Cepat saja ni dah satu betul. Ayah ada yang betul. Tuan kata mereka yang menjahenya. Tuan kata itu ya ni nak. Tuan kata ni tak. Siapa yang kau ay bersakam. Bây giờ các bạn cho trôi máu. Bây giờ phục cái một tiết. Con mà trường bình. Con phải một cái ôi. Càng có saiประมาณดีได้ลูกเรียนผู้สอบใบใหญ่ได้สามนาทีจำกัดของตักทีเบ้บอกไก่หมาบอกไก่มาหมดเยอะโดนayahบอกไปหมดเยอะayahไปไหนก็จะบนโยมเต็นไปจะหาจังหยัดว้าวทุกคนหมดเยอะแก้วจะหายทุกคนโอ้ยตายเลยตามือโอ้ยชื่อหนักไปจ้าเอ้ยกระดูกก็ชื่อหนักกระดูกก็ไปจ้าไปยกผู้โยใบกูเนี่ยหน้าไตมนเรียงตัวนี่จะกวง30 วินาทีจำกราวตะโกนเล่นกับเกินฮอดนาปัจจัยฮอดนาจับกวงเกียรหายงงไว้นะตะโกนปัจจัยมีใจตนาไอ้ย้อยเมื่อการได้บอกปัจจัยเชี่ยมเขาเกียรนะอาไปบายเกียรหายเชี่ยมโหเด็กครางชมนดัดรับแต่บ้านปีมาสไลด์ดับเลยมวยได้ยังครั้งให้กระบาลไปลงสารมันเทือน30 ตุลารับแต่มาตัวในปริมาณเชียงหาสัปดาห์อันปรากระพุ้งตะกระโปรงพวกมันเลยสมบูรณ์เนาะมันเกิดมาไม่ใช่อะไรกลายได้ก็ต้องร้ายเชี่ยก็ตะโปรงเด็กคือตัวไทยนะแต่ตัวสกอตไปจุดประจาคนจะไปเรียนกล้ามาได้แต่เมื่อมันเย็นนะทำไมทำไปอะไรไอ้ไว้ก็อันเจ็บเอาตัวที่ท้ายเมื่อไก่มาประชาชนโดนเมาไปพวกเขาไปจุดคอยพร้อมเลยสายใช้ประชาลังเนี่ยไล่ก่อนได้ขนาดนั้นคนสมบูรณ์นายกไปหาไปใกล้มาไปใจหาคนสมบูรณ์เอามาจิกงไปคนเอามาจิกงบ้างเอาไปกับไปไอ้ได้จนตัวไปจะหาเทียนโจมากดวงของไปจะหาดาวโจไปจะหาใครเทียนใครไม่ได้แทนเทียนคนสมบูรณ์ก็มาจิกงไปไอ้ยาถ้าอะไรไกลหายอย่าจะปีนี้ถ้าอะไรไกลหายบุตรสมาชนพอตัวเราไปนี่ตัวอะไรเลย50 อย่าละโดนมันจะบรรทุกเอาไว้ของคนตะโกนจับออกคนตะโกนไม่ใจหาดูบินจับบำบัดไม่ใจหากันอีกครั้งตัวสกอร์กำลังมาปีหน้าจะบอกว่า
ដោយលក្ខណៈបច្ចេកទេសកណ្ដាប់ដៃដែលផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី4បានទៅលើកីឡាករបង្គោលក្រហមទី30ខែ4ចូលឆ្នាំហើយដៃគូគេនេះហើយបាទគឺជួបជាមួយធុនសុភុនម្នាក់ឯងហើយប្រចាញ់ធុនសុភុនដោយបន្ទូចុងក្រោយកាលពីសប្តាហ៍មុនថ្ងៃទី14ខែ5ឈ្នះកីឡាករឡាវនំជីសរុងរវីត្រឹមតែទឹកទី2ហើយក៏បានឈានមកលេងវគ្គកណ្ដាលប្រាជ្ញប្រត់ជាបេក្ខជនទី4សម្រាប់ធុនសុភុនសសមាលីតែបច្ចុប្បន្នថ្ងៃនេះនឹងអាចយកជ័យជំនះ2សិតធុនសុភុនបានព្រោះថាធុនសុភុននេះគឺជាកីឡាករមួយដែលថាគេមិនវាយទៅមិនទៅវាយវិញតែបើគេវាយទៅមិនឲ្យសងវិញពីដៃជាទោះទៅមួយជើងសងវិញពីជើងនេះជាការសង្កេតឃើញរបស់ខ្ញុំមានតែរឿងសម្ព័ន្ធមួយនិយាយតាមត្រង់នៅតាមមួយទៅមកហើយធុនសុភុនខ្លាចរឿងសម្ព័ន្ធជាងគេក្នុងចំណោមកីឡាករបែបតែ3រូបតែអ្វីក៏មិនទៀងដែរបាទការប្រកួតមិនទៀងទេអាចឲ្យត្រឹមដៃបាត់ហើយបើថាមិនទៀងទេត្រឹមដៃរបស់គឺតែមុនឯងចាំរួចចាំមកវិញបើស្នាជាពេជ្រសៃហាឡើងទៅវាឡើងទៅវាដៃប្របានហើយនិយាយគ្នាខ្មែរបរទេសទាំងអស់អាកាសតែបើសៃហាចាញ់អាចនិយាយថាខ្មែរ3ឡាវ1ចាញ់ហ៎ការជំនាន់ជោគជ័យ3គេយកខ្សែក្បាត់គេតែម្នាក់ឥឡូវទៀតហើយគេតែម្នាក់ខ្មែរ3នេះធ្វើស៊ីគេមួយហ្នឹងបានអត់មកមកចាប់អារម្មណ៍តាមប្រកួតទៅលើសង្វៀនវិញបញ្ហាកំពុងតែបញ្ចូលទៅដល់អរគុណចំពោះលោកសាទមិនឃើញរងទៀតបើឧបត្ថម្ភដល់កីឡាករបញ្ហា$20តែយើងចាំឧបត្ថម្ភតាមក្រោយដែរដើម្បីឲ្យបញ្ហាមានកម្លាំងចិត្តវាយខ្វល់ពួកសុខសុវត្ថិមួយតែអត់ដល់សុខសុវត្ថិថយផុតបាទចលោគ្នា5ទឹកណាបើជាគេបន្ទូបន្ថយគ្នាមកទឹកហ្នឹងចាំមើលឲ្យវាយមួយតែអត់ចូលទេកាយបាត់មួយទៅសុខសុវត្ថិអត់ចូលទេគាត់មកជើងក្រោមមួយបញ្ហាម្នាក់មកជើងតែអត់អីហើយមានត្រូវគេមកបន្ទូអីទេសុភុនហ្នឹងណាគាត់ក្រោមមួយបញ្ហាចូលទៅគាត់មកជើងសងវិញមួយទៅមួយមកអាយត្រូវមកដៃនឹងធ្ងន់របស់សុភុនចាំមកជើងថែមទៀតបញ្ហាជួបមកវាយពីដៃវិញមួយវាយមួយបើថាវាយប្រមួយអត់ទៅសុភុនជាអ្នកដប់បញ្ហាហ្នឹងដូចជាអ្នកដើរចូលអាយ៉ាចូលបញ្ចោសុភុនដល់នៅសល់40វិនាទីចុងក្រោយក្នុងទឹកទី1បញ្ហាដល់ក្បាលពួរបញ្ហានេះគ្រូ3បាទគឺគុណភាពទឹកថ្លៃហើយនឹងពេជ្រសុផាន់ដែលជាបងប្រុសរបស់គេនៅអត់ទាន់រកបន្ទូបានទេទឹកទី1នេះនៅឡើយទេណាបន្ទូប្រហែលជាចាប់5រកទឹកទី2ទៅយ៉ាងគាត់អត់ជឿគាត់ទេបញ្ហាចូលទៅបានហើយអត់ទៅបានទៀតគុណសុភុនចូលទៅយកវិញឡើយអត់យកទេបាទអត់គាត់យកទេបញ្ហាដរិញឆ្វេងមួយចូលមកដៃមួយទៀតគុណសុភុនប្រយ័ត្នច្រឡំស្លាប់របស់បញ្ហាណាតែច្រឡំស្លាប់ហូរឲ្យបាយអាកាសាតែម្ដងគាត់មកជើងគាត់គាត់កាយមួយលើតែ5វិនាទីចុងក្រោយបញ្ហាបាយក្បាលពោះទៀតបាយលើច្រឡលើគុណសុភុនច្រឡលើវិញដែរច្រឡទៅច្រឡមកពិតជាមើលមិនទាន់ដឹងទេទឹកទី1កាត់ដៃមិនទាន់បានគុណសុភុនបាយដៃស្ដាប់មួយតែមកជើងទៀតគុណសុភុនតែជាចាំឲ្យបញ្ហាអស់ខ្លាំងមិនដឹងព្រោះគេសង្កេតមើលបាទទឹក4ទឹក5គេខ្លាំងមែនទែនជប់គង់ទៀតហើយជំនួសវិញណាគុណសុភុនពិតជាមានចេតនាអាយអើយមើលតែរបស់ពេជ្រហើយឈាមខលទៀតណាពីបបាយទៀតហើយឈាមហូរដល់ខ្លាំងជាមួយដាច់ត្រឹមទៅបានពីមកសេរី10មើលមួយដៃយ៉ាងខ្លាំងហើយក្បាលពីលោកសានមិនធឿន$30ហើយត្រឹមទៅមកទល់នឹងបរិបានជាង$50ហើយ$50កំពុងតែកពុលមកបានលើសង្វៀននោះមកពេជ្រហើយខ្លាចហើយគាត់ថាខ្លាចឈ្នះគាត់ទៅប្រូទៀតគឺគាត់ថាយ៉ាងណាទៅទទួលស្គាល់ទឹកបាច់ពុតពេជ្រគាត់ទៅរៀនក្រោមមកតិចតែមើលមិនទៀងទេណាតែបាយធំពេកអភិន័យឲ្យវាយក៏អត់ទេទៅទៀតហើយមួយកាយមក
ไปจ้าโจมาไปยกเอานายกไปจุดคอยบอลเลยสายใจไปจ้าลังแบบไล่กดได้ขนาดนั้นรถกระบะนายกไปหาไปใกล้มาไปใจฮะรถกระบะเอามาจิกงไปเอาไปจิกงไปเอาไปต่อไปเอาไปไปได้จนตัวเราไปหาเทียนโจมาจนวงของไปหาได้โจไปหามวยที่ไปยิมซื้อได้มวยเอาไปเอาโจจะปัดจะเพิ่มอาญามันจะเพิ่มอาญาจะบอกว่าเดี๋ยวจะบอกนะเกี้ยงเลยตาเอ้ไม่จังต่อยจังไม่ต่อยเรียกเยอะเลยสองเคยจะมาเทียบเรียกคนประกอบก็จะคนเกี้ยงเลยนะแต่ก็มันจะรอไปจ้าเจอบานเอ้ใจมันโดนยึดคนเคยยังไม่รวมจะไม่ไปจ้าออกพลังมันเรื่องกันยังน่ะแต่โหกำลังการสายคนจะผ่านจะมานี่จะสร้างประตูไอ้อันมันยิงประตูส่วนการตอบมันเรื่องมันจะเฮยส่วนการตายตัวอย่างนั้นนะส่วนการมีอะไรก็จะชาวบ้านก็ให้มันใส่กรอบไปจะหากำลังจะจอดโจมาไปจะหาผู้ชายหมดเย็ดคนมาเชิงไปคนจะมาไปโอ้ยครั้งพอสายประมาณดีได้ลูกเรียนผู้สาวบายหายได้สาวมือดีจงการของสังเกตเบบอกไก่มาหมดเย็ดโดนไอ้ยาบอกไปหมดเย็ดไอ้โอ้ยไปไหนคนจะบนเยอะแมนเทนไปจะหาจอมยักษ์ว้าวทุกคนหมดเย็ดแก้วจะหายทุกคนโอ้ยตายตาโบโอ้ยชื่อหนักไปจะเอ้ยกระดูกโคตรชื่อหนักกระดูกโคไปจะไปยกลุกผู้โยใบกูเนี่ยหน้าไตมนเรียงตัวนี่จะกวน30 วินาทีจำกรายตะโกนเล่นกับแมนเทนกีฬากรตึกตีขนมroad to the semi final กูเล่นดับเบิลในไทยที่12 ค่ายมิเนียจันกีฬากรไทยฟ้านิมิตวิริยะฟาร์มดอยเป็นตุในไทยที่26 ค่ายมิเนียชนะปีปอน16ดแล้วชนะกีฬากรไทยพลังหนุ่มลูกมะขามหวานดอยเป็นตุเลือกที่ใบในไทยที่30 ค่ายเมษากรอยโจชนะจันกีฬากรเนี่ยนี่เองแล้วก็เล่าเนี่ยนะฮะคือทศพลสอสุมาลีดอยเป็นตุในจงกรอยคือไทยจิตบุญไทยปรำชนะพิพลประมวยคือในครองแขนนี่กลายเป็นปีสัปดาห์มนคือประพุทธเนี่ยกีฬาก็เล่านุ่มทิพย์สอรุ่งราวีเอาสลับตั้งแต่ปีจักรพนสำหรับบุคคลเที่ยวไทยที่ปรำขายใบชนะพิพลประมวยชนะกีฬาก็กำมะเจียเรื่องสะพอนในบรรทุกต่อมาเกณฑ์ที่19แข่งใบชนะปีปอนประมวยชนะกีฬากรกัมพูชีลงสปีในบรรทุกไงที่ใบ30 แข่งบุญชนะกีฬากรกัมพูชีที่คือมีนิหารคือเป็นชาในบรรทุก1 จองกราวชนะกีฬากรกัมพูชีต่อหรือจะใส่กับที่บุญบ่าจะมากระทรวงจุนประวัติสังขารประวัติกีฬากรตึกปีครั้งดำนาเชียนมาเพียกันดาปลายจอด Road to the semi-final of Red Bull Boxing Championship ในថ្ងៃទី12 ខែ 3 ឆ្នាំ 2016กีฬากรពេជ្រសីហាប្រកួតលើកដំបូងចាញ់กีฬากรហ្វានិមិតវិរិយវ៉ាមតែបន្ទុកពីសប្តាហ៍កន្លងមកថ្ងៃទី26 ខែ 3 ឈ្នះกีฬากรថៃพลังหนุ่มลูกมะขามหวานได้បន្ទុកต่อมาទៀតថ្ងៃ